េវធានសិនមក x ខិតចិត្តអឺ x ខិតចិត្ត a x ស្វ័យគុណ2006ដក a ស្វ័យគុណ2006លើ x ស្វ័យគុណ2005ដក a ស្វ័យគុណ2005តើឥឡូវយើងជួយតម្លៃលេខសិនអឺ x ខិតចិត្ត a អញ្ចឹងកន្លែង x ហ្នឹងជួយដោយ a អញ្ចឹងទៅជា a ស្វ័យគុណ2006ដក a ស្វ័យគុណ2006លើ a ស្វ័យគុណ2005ដក a ស្វ័យគុណ2005តាភាគយកយើងតម្លៃវាដូចគ្នាដកគ្នាស្មើ0ភាគបែងក៏ដូចគ្នាដែរស្មើ0អញ្ចឹងវាថាក្នុងរៀង0ឬ0ទៅសេះសិនមកអញ្ចឹងរៀង0ឬ0តាតោះមកទីយើងប្រវែងវាដូចតែធម្មតាដែរទេគឺ a ស្វ័យគុណ n ដក b ស្វ័យគុណ n អញ្ចឹងអានេះអឺ x ស្វ័យគុណ2006ដក a ស្វ័យគុណ2006ចូលយើង a ស្វ័យគុណ n ដក b ស្វ័យគុណ n ដែរហ្នឹងនេះ a ស្វ័យគុណ n ដក b ស្វ័យគុណ n តោះឥឡូវទៅសេះកាត់កាត់មកអញ្ចឹងអានេះអាចទៅសេះទៅជា x ដក a នេះកតានឹងនេះ a ដក b កតានឹង x ស្វ័យគុណតលាក់ស្វ័យគុណមួយមកទៅសល់2005ហ៎ចុះស្វ័យគុណមួយទៀតនៅសល់2004តួ b អញ្ចឹងឡើងស្វ័យគុណឡើងឡើងមួយហើយហ៎តទៅទៀតតួ a យើងចុះស្វ័យគុណមួយទៀតនៅសល់2003តួ b យើងឡើងស្វ័យគុណវាឡើងស្វ័យគុណ2ហ៎បុកចុចចុចមកតួ a យើងសល់ស្វ័យគុណមួយតួ b យើងឡើងដល់ស្វ័យគុណ2004ហើយចុងក្រោយតួ b ឡើងដល់ស្វ័យគុណ2005យកតម្ងងអញ្ចឹងចូលរៀងប៉ុណ្ណេះហើយយើងអាចសេះជាចេះហ្មងហើយអានេះក៏ដូចគ្នាដែរភាគបែងយើងក៏ដូចគ្នាដែរឥឡូវសក់សេះភាគបែងមួយទៀតមកអញ្ចឹង x ស្វ័យគុណ2005ដក a ស្វ័យគុណ2005ចូលរៀងនេះដែរគឺ x ដក a កតាជាមួយនឹង a តួ a យើងគឺ x អញ្ចឹងចុះស្វ័យគុណមួយមកនៅសល់ស្វ័យគុណ2004ចុះស្វ័យគុណមួយទៀតមកនៅសល់2003ហ៎តួ b យើងម្ដងតួ b យើងវាឡើងស្វ័យគុណមួយតួ a ចុះស្វ័យគុណមួយទៀតតួ b ឡើងស្វ័យគុណ2បុកចុចចុចចុចមកហ៎ចុះចូលនៅសល់ស្វ័យគុណមួយទៅពេលតួ b យើងឡើងដល់ស្វ័យគុណ2003ខ្ញុំក្រោយតួ b ឡើងដល់ស្វ័យគុណ2004ចឹកបានជាចេះតោះឥឡូវប្រវាយប៉ុណ្ណេះហើយតសេចូលតនេះមកហើយចាំយើងសម្រួលនឹង x ដក a ចោលជាការស្រាច់តោះឥឡូវតសេមកចឹងសេស្មាតមក limit x ខិតចិត្ត a ភាគនេះយើងបានទៅជា x ដក a តើនឹង x ស្វ័យគុណ2005បូកជាមួយនឹង x ស្វ័យគុណ2004គុណជាមួយនឹង a x ស្វ័យគុណ2003គុណ a ការ៉េបូកចុចចុចមក x គុណជាមួយនឹង a ស្វ័យគុណ2004បូកជាមួយនឹង a ស្វ័យគុណ2005ហ៎ពីបាយយើងនេះពីបាយយើងបាយយើង x ដក a កតានឹង x ស្វ័យគុណ2004បូកជាមួយនឹង x ស្វ័យគុណ2003 a បូកជាមួយនឹង x ស្វ័យគុណ
2002អាការ៉េបូកចុចចុចដែរមករហូតដល់ x គុណនឹង a សុយគុណ2003បូកជាមួយនឹង a សុយគុណ2004តោះឥឡូវយើងសរុប x ដល់ a មកនេះដូចគ្នាសម្រួលនេះចោលមកអញ្ចឹងបានលីមីតថ្មីមួយទៀតហើយនេះយក x ស្វ័យគុណ2005បូក x ស្វ័យគុណ2004គុណនឹង a x ស្វ័យគុណ2003គុណនឹង a ការ៉េបូកចុចចុច x គុណនឹង a ស្វ័យគុណ2004បូក a ស្វ័យគុណ2005ចែកជាមួយនឹងនេះ x ស្វ័យគុណ2004បូក x ស្វ័យគុណ2003គុណនឹង a បូក x ស្វ័យគុណ2002គុណនឹង a ការ៉េបូកចុចចុចដល់ x គុណ a ស្វ័យគុណ2003បូក a ស្វ័យគុណ2004តើឥឡូវវាលែងថាត់ក្នុងរៀងសរសូនយើងអាចជំនួសតម្លៃបានហើយជំនួសដោយថង x ហ្នឹងជំនួសដោយអក្សរ a នេះ x ខិតទៅ aអញ្ចឹងជំនួសមកបានអូ a a ស្វ័យគុណ2005បូកជាមួយនឹង a ស្វ័យគុណ2004គុណនឹង a បូក a ស្វ័យគុណ2003គុណនឹង a ការ៉េបូកចុចចុច a គុណជាមួយនឹង a ស្វ័យគុណ2003បូក a ស្វ័យគុណ2004ចែកនឹងអានេះក៏ដូចគ្នាដែរចំនួន x ទៅ a ចឹង a ស្វ័យគុណ2004បូក a ស្វ័យគុណ2003គុណនឹង a បូក a ស្វ័យគុណ2002គុណនឹង a ការ៉េបូកចុចចុចមកបូករហូតដល់ a គុណនឹង a ស្វ័យគុណ2003អូអានេះទៅសេច្រឡំពីពាន់ប្រាំអានេះបូកអាស្វ័យគុណពីពាន់បួនតាអានេះគុណទៅចេញស្វ័យគុណអាស្វ័យគុណពីពាន់ប្រាំទាំងអស់ភិកយកទៅសេទៀតមកអាស្វ័យគុណពីពាន់ប្រាំបូកអាស្វ័យគុណពីពាន់ប្រាំនេះនេះពីពាន់ប្រាំដែរបូកចុចចុចមកចុងក្រោយ a 2005ដែរ a សគុណ2005ភីបែងយើងភីបែងយើង a សគុណ2004សុទ្ធបូក a សគុណ2004បូកចុចចុចដល់ a សគុណ2004តាឥឡូវដូចតគំរូលំហាត់ឧទាហរណ៍ទី1មុនទេនេះអាសគុណ2005ហ្នឹងវាមានប្រមាណតួដូចយើងដឹងស្រាប់ហើយនេះអាចន្លោះហ្នឹងវាមានប្រមាណតួយើងមើលស្វ័យគុណអានេះស្វ័យគុណ2000អូអានេះស្វ័យគុណ2006អញ្ចឹងមានន័យថាអាប្រព័ន្ធហ្នឹងនេះភាគយកយើងហ្នឹងវាមានចំនួន2006តួចំណែកភាគបែងវិញអាសគុណ2004នេះវាមានប្រមាណតួស្វ័យគុណ2005អញ្ចឹងភាគបែងយើងវាមានចំនួនស្វ័យគុណវាមានចំនួន2005តួអញ្ចឹងមានន័យថាអាលើនេះចំនួន A ស្វ័យគុណ2005ហ្នឹងវាមាន2006តួស្រុកមក2006គុណនឹង A ស្វ័យគុណ2005
ភីបាយយើងវាមានចំនួន2005តួគុណយើងអាស្វ័យគុណ2004តានេះអាសគុណ2005និងអាសគុណ2004ចែកទៅនៅសល់អាអញ្ចឹងចម្លើយយើងគឺ2006លើ2005គុណជាមួយនឹងអាចម្លើយចេញប៉ុណ្ណឹងតោះឥឡូវចូលដល់ homework អី homework គឺតដាលេខគ្រាន់តែដូរតម្លៃលេខទេប៉ិនសង្ឃឹមថានឹងអាភ្នាក់នឹងធ្វើចាញ់ណាលុបចោលសិនអញ្ចឹងដាក់ homework homework តាទី1 limit x ខិតចិត្ត2018 x ស្វ័យគុណ2018ដក2018ស្វ័យគុណ2018ចែកជាមួយនឹង x ដក2018 homework ទី2 limit x ខិតចិត្ត a x ស្វ័យគុណ2018ដកជាមួយនឹង a ស្វ័យគុណ2018ចែកជាមួយនឹង x ស្វ័យគុណ2017ដក a ស្វ័យគុណ2017បងប្អូនទាំងអស់គ្នាពេញចិត្តនឹងវីដេអូមីនេះសូមជួយ like និង share និង subscribe នៅ YouTube សូមអរគុណសូមជម្រាបលា